សក់ហ្នឹងមនុស្សនៅក្នុងភូមិបាត់ខ្លួនដែលអាចកំបាំងនៅពេលដែលគេរកឃើញវិញគឺឃើញតែខ្លួនទេបាត់ក្បាលដែលគ្រប់គ្នាសន្មតថាគឺជាស្នាដៃរបស់ខ្មោចទឹកណាជំរាបសួរសាច់ថ្លៃទាំងអស់គ្នាជួបជាមួយ admin ជួយម្ដងទៀតហើយថ្ងៃនេះដែរ admin យករឿងប្រភេទរន្ធត់ហើយអាចកំបាំងស៊ើបក្តីទៀតជារឿងរបស់វៀតណាមល្បីខ្លាំងមែនតើតោះឥឡូវកុំឲ្យខាត់ពេលវេលាយូរយើងចូលទៅក្នុងសាច់រឿងទាំងអស់គ្នាដល់ឆាតដបងឡាយឃើញអ្នកភូមិទាំងក្មេងទាំងចាស់ទាំងប្រុសទាំងស្រីហ្នឹងឈូឆោមកមើលដោយសារមនុស្សដែលបាត់ខ្លួនក្នុងភូមិយូរហើយហ្នឹងបានរកឃើញវិញហើយប៉ុន្តែគួរឲ្យសោកស្ដាយមែនតើគឺរកឃើញនៅសាកសពលោកគ្រូម្នាក់ពូកែខាងមន្តអាគមអីហ្នឹងគឺគាត់បានយកសាកសពហ្នឹងយកមកពិនិត្យធ្វើវិធីអីចឹងទៅដើម្បីកុំឲ្យមានចរៃដល់ភូមិអីចឹងហើយក៏រកដើមហេតុថាប្រហែលជាមានខ្មោចទឹកចាប់អ្នកភូមិយកទៅស៊ីក្បាលបាត់អីចឹងទៅដល់លោកគ្រូហ្នឹងបានធ្វើពិធីចម្លែកខ្លាំងមែនតើគាត់ក៏បានយកកបិតហ្នឹងយកទៅវះពោះសាកសពដែលសាកសពហ្នឹងពោះទាំងប៉ោងមកហើយមានរវើកដូចមានអីក្នុងហ្នឹងគាត់ក៏យកកបិតហ្នឹងយកទៅវះបណ្ណាយាយចេញមកស្តែនទួងនឹងជាតិហ្មងអ្នកទាំងអស់គ្នាបន្ទាប់ពីពិធីនឹងហើយក៏មានការកប់សពដែរសិតតែសពដៃក្បាលទាំងអស់ហ្មងនៅក្នុងទីកន្លែងមួយដែលគាត់បានរៀបចំបញ្ចុះអីចឹងណាថ្ងៃបន្ទាប់មកសពតែមានដំណឹងថាមានក្មេងស្រីដែលមានឈ្មោះងានឹងបាត់ខ្លួនមួយទៀតហើយអ្នកទាំងអស់គ្នាហើយម្ដាយមីងគាត់នឹងពិតជាភ័យខ្លាំងមែនតើរត់មករកក្មួយហើយមកដល់កំពង់ទឹកហ្នឹងស្រាប់តែឃើញស្បែកជើងក្មួយមួយខាងតែអ្នកស្រុកគិតថាគឺសញ្ញារបស់យើងហ្នឹងពិតជាស្លាប់ហើយបាច់ចាំខំតាមរកអីទៀតទេផ្ទុយពីមីងបងងាគឺគាត់នៅមានសង្ឃឹមថាក្មួយគាត់នៅមានជីវិតអញ្ចឹងគាត់ចង់ដើររកក្មួយគាត់ហើយគាត់ក៏បានផ្ញើសារទៅបរិសម្នាក់ដែលមានឈ្មោះថាគៀនគាត់គឺជាអ្នកស៊ើបក្តីរបស់បកែម្នាក់គាត់ក៏បានធ្វើដំណើរមករកមីងបងងាដើម្បីស៊ើបក្តីហ្នឹងទៅពេលមកដល់ទៅស្រាប់តែនៅក្នុងភូមិហ្នឹងមានមនុស្សឈឺមានអីក្នុងពេញហ្នឹងហ្មងមើលទៅដូចជាមានអសន្នរោក៏មិនដឹងដែរទឹកចិត្តដ៏ល្អរបស់ពូគៀនហ្នឹងគឺគាត់ចង់ជួយអ្នកភូមិយកអាសាគេអញ្ចឹងប៉ុន្តែគេថាកុំឲ្យគាត់ប៉ះអីអញ្ចឹងព្រោះគេដឹងថាគាត់មកស៊ើបក្តីអញ្ចឹងព្រោះខ្លាចឆ្លងជំងឺដល់គាត់ហើយគាត់ក៏បានឃើញផ្លាកគេបិទរស្វែងរកមនុស្សក្នុងពេញភូមិហើយអ្នកភូមិហ្នឹងក៏មើលទៅសង្កេតសង្កោចខ្លាំងមែនតើហ្មងពេលមីងសញ្ញារបស់យើងបានសំវអ្នកយាមថាឲ្យជួបមីស្រុកបន្តិចទៅព្រោះអីគាត់មានការចាំបាច់ឲ្យមីស្រុកហ្នឹងអនុញ្ញាតឲ្យគាត់ដើររកក្មួយរបស់គាត់អីអញ្ចឹងប៉ុន្តែអ្នកនៅហ្នឹងគឺឲ្យយើងចូលទេព្រោះគាត់ថាមិនបាច់រកអីទេដឹងតែស្លាប់ដោយសារខ្មោចទឹកបាត់ហើយប៉ុន្តែគាត់នៅតែប្រឆាំងគាត់អត់ចង់នេះគាត់ចង់តែសម្រុកចូលហៅមីស្រុកហ្នឹងទៅប៉ុន្តែពេលពូគៀនមកជួយនិយាយជួយអីទៅបានគេប្រាប់ថាមីស្រុកអត់នៅទេទៅក្រៅបាត់ហើយអញ្ចឹងទៅរឿងហ្នឹងក៏កាត់ដំណឹងទៅមកដល់ពីអ្នកហ្នឹងដើរមកជុំវិញភូមិហ្នឹងដើម្បីមើលពីស្ថានភាពភូមិហើយមីងសញ្ញារបស់យើងបានប្រាប់ទៅគៀនថាតាមពិតមុនហ្នឹងគឺមានអ្នកស្រុកអ្នកភូមិនិងមនុស្សជាច្រើនបានបាត់ខ្លួនទៅហើយប៉ុន្តែគេរកមកឃើញវិញគឺរកឃើញចាក់សពអត់ក្បាលអញ្ចឹងមានតែងាមួយទេដែលបាត់ទាំងខ្លួនបាត់ទាំងក្បាលអីអញ្ចឹងទៅគាត់មានសង្ឃឹមថាងាមិនទាន់ស្លាប់ទេឬក៏មានហេតុការណ៍អ្វីកើតឡើងទៅលើងាមិនខានទេបើជួយមិនទាន់នឹងមានគ្រោះថ្នាក់ក៏ថាបានអ្នកមីងរបស់ងាហ្នឹងបានយកពូគៀនយើងមកជួបនឹងឪពុករបស់ងាតែម្ដងទៅដើម្បីឲ្យស្រួលនិយាយគ្នាស៊ើបក្តីតែពេលសួរចុះសួរឡើងទៅគាត់ក៏បានប្រាប់ថាកូនរបស់គាត់អីទេ4-5ថ្ងៃចុងក្រោយហ្នឹងគឺនៅធម្មតាទេសុខតែបាត់ខ្លួននៅសល់តែស្បែកជើងនៅមាត់ទឹកអីអញ្ចឹងទៅដូចរៀបរាប់ដែរមីងបងងាប្រាប់ដែរហើយឪពុកបងងាហ្នឹងក៏បានសួរទៅហេតុអ្វីមីងបងងាហ្នឹងស្គាល់នឹងពូគៀនអ្នកស៊ើបក្តីហ្នឹងតាមពិតទៅគាត់ធ្លាប់ស្គាល់គ្នាដោយសារតែកាលពីមុនហ្នឹងអតីតប្តីរបស់មីងហ្នឹងគឺបានត្រូវពូគៀនយើងចាប់ខ្លួនអីអញ្ចឹងប៉ុន្តែឥឡូវគាត់នៅខ្លួនមួយឯងមីងបងងាហ្នឹងតែពេលហ្នឹងនិយាយចង់និយាយឡើងទៅគឺគាត់បានប្រាប់ថានៅយប់ហ្នឹងគាត់ចាំបានថាមានចោរចូលផ្ទះចូលលួចចូលបន្ទប់ងាហើយនៅក្នុងបន្ទប់ងាហ្នឹងគឺបានបន្សល់នៅថូថ្មមួយដែលធ្លាក់បែកហ្នឹងអ្នកទាំងអស់គ្នាធ្វើពីសេរ៉ាមិចទៀតពេលហ្នឹងងារបស់យើងហ្នឹងភ្ញាក់ដឹងខ្លួនហើយក៏មានការបដិបត្តិជាមួយចោរហ្នឹងហើយនាងក៏បានយកកបិតហ្នឹងយកទៅចាក់ទៅនឹងដៃរបស់ចោរហ្នឹងអ្នកទាំងអស់គ្នាអស់ហ្នឹងគឺជារឿងដែលកើតឡើងពីអាទិត្យមុនសញ្ញាបាត់ខ្លួនហើយពូគៀនរបស់យើងបានទៅមើលផតតាំងទាំងអស់ហ្នឹងគឺអត់មានបាត់អីទេបើថាចូលលួចអីក៏មិនមានថាលួចដែរព្រោះអីសម្ភារៈទាំងអស់បងងារបស់មានតម្លៃអីនៅនឹងពិសេសហ្នឹងអាវែងថ្មថូដែលធ្លាក់បែកហ្នឹងគឺក៏នៅនឹងដែរហើយដូចជារៀបទៅដូចជាចេញអសអីមួយទៀតប៉ុន្តែអត់ទាន់មានបំណែកច្បាស់លាស់ទេអេមីនគិតថានេះគឺជាតម្រុយមួយហើយប៉ុន្តែគេមិនទាន់បានបង្ហាញបន្ទាប់មកពូគៀនរបស់យើងចង់មើលផតតាំងនៅសល់ដែលជាស្បែកជើងរបស់សញ្ញាយើងតែពេលហ្នឹងគាត់បានប្រាប់ថាគាត់បានទុកនៅខ្ទមអ្នកតាមួយដើម្បីបន់ស្រន់សុំក្មួយរបស់គាត់មកវិញហើយលោកតាម្នាក់ក៏បានជូនទៅមើលដោយសារឥឡូវអ្នកស្រុកអ្នកភូមិហ្នឹងលែងហ៊ានមកជិតទឹកហ្នឹងទៀតហើយពួកអីគេខ្លាចខ្មោចទឹកតែពេលហ្នឹងពូគៀនរបស់យើងពិនិត្យស្បែកជើងផុសតាំងហ្នឹងយូរស្រាប់តែឃើញរុក្ខជាតិមួយយ៉ាងនៅហ្នឹងប៉ុន្តែក៏អត់ទាន់បានមាត់អីទេអ្នកទាំងអស់គ្នាហើយអ៊ំហ្នឹងបានប្រាប់ថាកាលពីមុនមានរឿងក្តីនឹងកើតឡើងប៉ុន្តែលោកម្ចាស់លៀងហ្នឹងគឺគាត់ធ្វើអីអត់បានទេអ្នកទាំងអស់គ្នាហើយក៏ប្រដេញអ្នកស៊ើបហ្នឹងទៅទៀតនិយាយចំបិទក្តីហ្មងដូចថាអត់មានទំនួលខុសត្រូវអញ្ចឹងណាហើយ5-6ថ្ងៃក្រោយមកគឺខ្មោចមកលងគាត់តែម្ដងកាត់ម្ដងកូនស្រីរបស់មេស្រុកហ្នឹងម្ដងកំពុងតែងូតទឹកស្រាប់តែឈាមចំមកហើយនាងក៏បានឃើញខ្មោចទឹកហ្នឹងចេញពីពីងដែលនាងកំពុងតែងូតហ្នឹងមកទប់មាត់គាត់តែសំណាងល្អខ្លាំងមែនតើគឺអ្នកផ្ទះរបស់គាត់ហ្នឹងមកដល់តាន់ហើយម៉ែគាត់ហ្នឹងខំប្រឹងលួងកូនហើយប្រាប់អ្នកប្រាយកសម្លៀកបំពាក់ឲ្យកូនគាត់ស្លៀកទៅចេញទៅលឿនអញ្ចឹងណាកុំឲ្យកូនគាត់ភ័យពូគៀនរបស់យើងហ្នឹងបានមករកលោកគ្រូតាំងពីដើមភៀកមកអ្នកទាំងអស់គ្នាឲ្យមកជួយសាវជ្រាវរឿងក្តីហ្នឹងព្រោះអីគាត់ចេះមើលចេះអីអញ្ចឹងទៅប៉ុន្តែគាត់បានបដិសេធគាត់បានប្រាប់ថាខ្មោចទឹកហ្នឹងពិតជាមានកម្លាំងខ្លាំងជាងគាត់អីអញ្ចឹងណាគាត់អត់អាចជួយទេលើសពីសមត្ថភាពគាត់ទេប៉ុន្តែគាត់អាចជួយឲ្យរបស់ការពារខ្លួនខ្លះនៅពេលដែលទូប្រុសរបស់យើងហ្នឹងចេញទៅស៊ើបក្តីហ្នឹងអញ្ចឹងទៅគាត់មានឲ្យតាំងពីធូបទៀនរបស់ផ្សេងៗអញ្ចឹងឲ្យការពារខ្លួនអញ្ចឹងណាពូគៀនរបស់យើងក៏បានសួរអំពីក្របរុក្ខជាតិជាប់ទៅនឹងស្បែកជើងរបស់ជនរងគ្រោះអញ្ចឹងណាគាត់បានប្រាប់ថារុក្ខជាតិហ្នឹងគឺ
មាននៅមាត់ជ្រោះអញ្ចឹងគាត់ក៏បានតម្រុយខ្លះៗឲ្យថាតួសញ្ញារបស់យើងនឹងបើគាត់ជាធ្លាប់បានទៅកន្លែងគាត់ក៏បានទៅកន្លែងហ្នឹងតែគាត់ស្គាល់ឯអ្នកនរគ្នាគឺគាត់ទៅដោយសងប្រេងប៉ុន្តែចៃដនអីមីងរបស់សញ្ញាហ្នឹងតាមគាត់រហូតមកអញ្ចឹងមុនដំបូងគាត់អត់ចង់ឲ្យមានសញ្ញាទៅតាមទេប៉ុន្តែដោយសារមានសញ្ញាហ្នឹងគាត់ដឹងទីតាំងហ្នឹងអញ្ចឹងក៏ពីអ្នកហ្នឹងសម្រាប់ចិត្តធ្វើដំណើរទៅជាមួយគ្នាម្ដងមាត់ជ្រោះហ្នឹងតែពេលទៅដល់ស្រាប់តែឃើញមែនអ្នកទាំងអស់គ្នាដោយលោកគ្រូបានប្រាប់មែនអញ្ចឹងនេះគឺជាតម្រុយណាតែប៉ុណ្ណោះហើយគឺមានដានឈាមដានជើងរបស់មនុស្សទៀតអ្នកទាំងអស់គ្នាដែលសន្មតថាជារបស់ងាអញ្ចឹងណាដែលធ្វើឲ្យមីងរបស់ងាហ្នឹងយំយកដល់បារម្ភហ្មងប៉ុន្តែពូគៀនរបស់យើងបានប្រាប់ថាមិនប្រកាសថាជារបស់ងាទេអាចជារបស់អ្នកផ្សេងឬក៏សត្វព្រៃអីចឹងទៅលួងគាត់អញ្ចឹងអ្នកទាំងអស់គ្នាហើយពូគៀនរបស់យើងក៏សុំដឹងពីប្រវត្តិរបស់ងាជាពិសេសឪពុកម្ដាយរបស់ងាហ្នឹងអញ្ចឹងណាប៉ុន្តែអ្នកមីងក៏បានសម្ដែងទៅអតីតកាលវិញគឺងាហ្នឹងគឺជាក្មេងកំព្រាអ្នកទាំងអស់គ្នាគឺម៉ែឪរបស់គាត់អត់មាននៅជាមួយទេគាត់នៅជាមួយនឹងមីងរបស់ងាតាំងពីកើតមកម្លេះហើយមីងរបស់ងាហ្នឹងទៅជាស្រឡាញ់សញ្ញាខ្លាំងមែនតើហ្មងថ្ងៃមួយហ្នឹងគឺមិត្តភក្តិរបស់គាត់បូលីគាត់ថាអត់មានម៉ែឪអញ្ចឹងដែលធ្វើឲ្យងាហ្នឹងពិបាកចិត្តខ្លាំងមែនតើតែពេលហ្នឹងមីងរបស់គាត់ក៏បានមកលួងក្មួយអញ្ចឹងទៅដោយប្រាប់ថាក្មួយហ្នឹងឯងគឺជាកូនរបស់គាត់ហើយក៏បានឲ្យកងដៃដែលគាត់ស្រឡាញ់ជាងគេជាគេមរតកតាំងពីម៉ែគាត់មកហ្នឹងឲ្យទៅសញ្ញាដែលធ្វើឲ្យសញ្ញាស្រឡាញ់ខ្លាំងមែនតើតែពេលនេះគេមានម៉ែហៅនឹងគេហើយថ្ងៃមួយហ្នឹងមីងរបស់ងាហ្នឹងក៏បានលាសញ្ញាទៅមើលថែឪពុកគាត់ឈឺអញ្ចឹងដោយអត់ចង់ដាច់ចិត្តទេអ្នកទាំងអស់គ្នាប៉ុន្តែគឺគាត់មិនអាចនៅជាមួយសញ្ញាបានទៀតទេគាត់ក៏មិនចង់ទៅដែរតែជាទូនាទីរបស់គាត់អញ្ចឹងណាហើយគាត់ក៏បានប្រាប់ពីការចាក់ចេញរបស់គាត់ដែរដែលធ្វើឲ្យសញ្ញាស្អែកឡើងហ្នឹងគឺចាំមើលភ្លើងម្ដាយមីងរបស់ខ្លួនមកហាខ្យល់ហាភ្លៀងរហូតចាំរហូតតាំងពីទូចរហូតដល់ធំហ្មងណានាងក៏បានខ្លាយទៅជាអ្នកលក់កណាត់លក់អីនៅក្នុងផ្សារហ្នឹងគឺល្បីល្បាញឈ្មោះដោយសារទឹកដៃនាងស្អាតធ្វើកណាត់ធ្វើអីអញ្ចឹងណាថ្ងៃមួយហ្នឹងគឺអ្នកមីងត្រឡប់មកវិញស្រាប់តែឃើញក្មួយខ្លួនឯងឡើងពេញកមុំហ្មងណាហើយដែលធ្វើឲ្យសញ្ញារបស់យើងអត់អាចទទួលយកបានទេអ្នកទាំងអស់គ្នាគឺគាត់បែកគ្នាយូរដែលធ្វើពីអ្នកនោះរំជួលចិត្តទាំងសងខាងហ្មងហើយឃើញក្មួយរបស់គាត់ហ្នឹងនៅពាក់កងដៃហ្នឹងទៀតហើយក្មួយរបស់គេហ្នឹងគឺរបៀបថាមានការងងក់ជាខ្លាំងហ្មងដែលទៅចៅគាត់ដោយមិនបានប្រាប់តំណហើយចិត្តអ្នកទាំងពីរហ្នឹងគឺមិនអាចបែកគ្នាបានទេគឺគាត់ក៏បានអត់ទោសឲ្យមីងគាត់ឲ្យទទួលស្គាល់វិញអីចឹងទៅពូគៀនរបស់យើងក្រោយពីស្ដាប់ប្រវត្តិដ៏ជូរចត់របស់សញ្ញានិងអ្នកមីងហើយក៏មានការអសរជាខ្លាំងហើយក៏បានប្រាប់ថាថ្ងៃហ្នឹងប៉ុណ្្នឹងសិនចាំស្អែកចាំគាត់រតម្រុយអីផ្សេងទៀតគឺមិនទុកចាំស្អែកទេពូគៀនរបស់យើងបានប្រមូលផុសតាំងដែលគាត់បានរកបានហ្នឹងយកមកផ្គុំចូលគ្នាដោយគាត់បានទៅយកអាអំបែងសេរ៉ាមិចទាំងអស់ដែលជាថូដែលបែកហ្នឹងយកមកផ្គុំគ្នាបានចេញអសរមួយដែលអសរហ្នឹងគឺគាត់ដឹងថាឈ្មោះណាគេទេហើយពេលហ្នឹងស្រាប់តែគាត់បានឈាមចំបោះដោយមិនដឹងមូលហេតុស្រាប់តែភ្លាមនោះពូគៀនរបស់យើងបានចូលនៅក្នុងព្រៃមួយហើយចៃដន្យល្អខ្លាំងមែនតើគឺគាត់បានរកឃើញសញ្ញាមែនណាទាំងអស់គ្នាទាំងល្អខ្លាំងមែនតើស្របពេលដែលសញ្ញាកំពុងតែស្រែកឲ្យគេជួយពេលហ្នឹងពូគៀនរបស់យើងហៀបរត់មកហើយស្រាប់តែសញ្ញាត្រូវបានខ្មោចទឹកហ្នឹងចាប់ជើងឲ្យដួលបោកធ្មេញនឹងបាក់ធ្មេញទៅនឹងម្ដងតែពេលហ្នឹងពូគៀនរបស់យើងគាត់ទៅឃើញហើយរត់ទៅតាមសលេងហ្នឹងហើយក៏ឃើញខ្មោចទឹកហ្នឹងស្ដែងហ្មងអូសជើងសញ្ញាចូលក្នុងទឹកពេលហ្នឹងគាត់ខំទៅជួយទាញមកស្រាប់តែមានអីអ្នកទាំងអស់គ្នាទាញមកដោយតែក្បាលដាច់ប៉ាត់តែម្ដងមុនហ្នឹងគឺគាត់យល់សោះទេដោយសារតែគាត់ហ្នឹងល្វើអត់ដឹងថាម៉េចទេអ្នកទាំងអស់គ្នាប្រហែលជាគាត់ហត់នៅក្នុងការស៊ើបក្តីពេកក៏មិនដឹងដែរគាត់ក៏ប្រញាប់យកធូបយកទៀនដែលលោកគ្រូហ្នឹងបានប្រាប់ឲ្យគាត់ដុតនៅពេលដែលអារម្មណ៍អត់ល្អអីអញ្ចឹងណាពេលនេះមើលទៅពូគៀនរបស់យើងជឿលោកគ្រូហើយថាមានខ្មោចទឹកមែនដោយសារមកស្ដែងអញ្ចឹងហីពូគៀនហើយនឹងមីងរបស់ងាគាត់អត់ទាន់បោះបង់ក្តីសង្ឃឹមទេគាត់ក៏បានមកស៊ើបអង្កេតតាមភូមិតាមស្រុកតាមផ្សារអញ្ចឹងណាក៏បានជួបអ៊ីម្នាក់ដែលគាត់នៅក្នុងហេតុការណ៍ហ្នឹងមុនងាបាត់ខ្លួនដោយគាត់បានថាគាត់កំពុងលក់សុកហ្នឹងស្រាប់តែឃើញងាហ្នឹងមកជួបតុយដែលតុយហ្នឹងគឺជាកូនស្រីរបស់លោកមេស្រុកលៀងដែលគាត់មករកប្រហែលដងហើយអត់ជួបបងអ្នកទាំងអស់ហើយបន្ទាប់ពីបានជួបនឹងតុយហើយឃើញសញ្ញារបស់យើងហ្នឹងមុខមាត់ស្លេកស្លាំងហើយដើរទៅខាងកើតដែលជាទិសដែលមានទឹកជ្រោះអញ្ចឹងទៅមីងរបស់ងាហើយនឹងលោកគៀនហ្នឹងគាត់ក៏បានមកជួបលោកមេស្រុកលៀងមិននិយាយអំពីការបាត់ខ្លួនរបស់ងាហើយនឹងចង់សួរអំពីកូនស្រីរបស់លោកមេស្រុកហ្នឹងតែម្ដងទៅហើយទៅពេលកំពុងតែស្វាគមន៍គ្នាហ្នឹងក៏ស្រាប់តែចាប់មកឃើញម្ដាយរបស់តុយដែលជាប្រពន្ធលោកមេស្រុកហ្នឹងណាទឹកមុខដូចជាភ័យព្រួយបារម្ភខ្លាំងនិយាយចំរឿងនេះគឺការសង្កេតក្តីគេពីមួយទៅមួយធ្វើឲ្យយើងសង្ស័យគ្រប់តួហ្មងអត់ដឹងថាណាគេគឺជាអ្នកដែលពាក់ព័ន្ធនៅក្នុងរឿងក្តីហ្នឹងទេស្រីតុយរបស់យើងក៏បានសារភាពថាមែនហើយគាត់ហ្នឹងបានជួបនឹងសញ្ញាមែនមុនងាបាត់ខ្លួនប៉ុន្តែគាត់មានពាក់ព័ន្ធនឹងរឿងហ្នឹងទេគាត់បានប្រាប់ថាគឺសញ្ញាហ្នឹងគឺជាអ្នកលក់កណាត់លក់សូត្រអីអញ្ចឹងណាគាត់ទៅទិញប៉ុន្តែដោយសារតែសញ្ញាដាក់ពណ៌ដាក់អីខុសពីចំណង់ចំណូលចិត្តរបស់គាត់អញ្ចឹងគាត់ទៅរករឿងសញ្ញាហើយឲ្យលុយតែកណាត់ណាដែលគាត់ស្រឡាញ់តែប៉ុណ្ណោះដែលធ្វើឲ្យងាហ្នឹងខឹងគាត់ជាខ្លាំងហើយបានប្រាប់ស្រីតុយថានឹងទៅយកលុយថែមពីគូនឹងរបស់សញ្ញាហ្នឹងដែលគូនឹងរបស់សញ្ញាហ្នឹងមានឈ្មោះថានៅពេលដែលបានលើឈ្មោះអញ្ចឹងហើយគាត់ក៏បានមករកឪពុករបស់ថាដែលថានៅអ្នកទាំងអស់គ្នាហើយគាត់សួរចុះសួរឡើងក៏ដឹងថាហ្នឹងគឺជាអ្នកធ្វើធ្វើអីអំពីសេរ៉ាមិចអីអញ្ចឹងណាហើយវាត្រូវនឹងគោលដៅគាត់តែម្ដងដែលគាត់នឹងធ្លាប់បានឃើញបែងថូសេរ៉ាមិចហ្នឹងនៅបន្ទប់របស់ងាអញ្ចឹងអត់ដឹងថាមានតំណែងអីឬក៏ថាហ្នឹងគឺជាអ្នកល្មិចនៅក្នុងរឿងហ្នឹងទេហើយគាត់ក៏បានសុំមើលថូដែលជាស្នាដៃរបស់ថាហ្នឹងណាឪពុកគាត់ក៏យកឲ្យគឺគាត់សហការដោយរីករាយតែម្ដងតែពេលយកមកផ្គុំគ្នាទៅបានដឹងថាចេញឈ្មោះហ្នឹងមែនគឺជាឈ្មោះរបស់ថាដែលជា brand ដែលគាត់ផលិតដោយស្នាដៃខ្លួនឯងហ្នឹងណាតមកទៀតគាត់ក៏បានសុំឪពុករបស់ថាហ្នឹងទៅមើលកន្លែងដែលថាធ្វើការងារសេរ៉ាមិចធ្វើថូធ្វើឆ្នាំងធ្វើចានអញ្ចឹងទៅគាត់ក៏ប្រាប់ទីតាំងរបស់កូនគាត់ទៀតថាកូនគាត់ធ្វើនៅណាអញ្ចឹងណាពូគៀននឹងមីងរបស់ងាក៏នាំគ្នាមកដល់កន្លែងហ្នឹងទៀតដែលពួកគាត់ឆ្ងល់ខ្លាំងមែនតើមិនក៏កន្លែងសូនឆ្នាំងចានហ្នឹងមិនក៏ធ្វើនៅកន្លែងស្ងាត់ចង្ងំមានមនុស្សចឹងនៅកណ្ដាលព្រៃតែម្ដងដែលជាការសង្ស័យទៀតណាតែពេលហ្នឹងគាត់ក៏បានឲ្យមីងរបស់ងានៅក្រៅទៅគាត់ចូលទៅក្នុងខ្លាចមានគ្រោះថ្នាក់អីចឹងទៅណាមីងរបស់ងាហ្នឹងគាត់ភ័យផងអីផងគាត់ចង់ចូលទៅដែរប៉ុន្តែដោយសារពូគៀនបារម្ភអត់ឲ្យចូលទៅទេពូគៀនក៏ចូលមកម្នាក់ឯងតែពេលចូលមកដល់ហ្នឹងស្រាប់តែឃើញ
trong với những sự tàiរបស់របបប្រើប្រាស់ដែលគាត់បានធ្វើឡើងដោយដៃអញ្ចឹងទៅពេលហ្នឹងគាត់បានលឺសលេងចម្លែករបស់ងាហ្នឹងឯងមើលទៅទៅពេលងាកទៅគឺពិតជាងាមែនគឺព្រលឹងរបស់ងាហ្នឹងមកបង្ហាញខ្លួនឲ្យពួកគៀនឃើញអញ្ចឹងដូចជាចង់ប្រាប់អីអញ្ចឹងទៅពេលហើយគាត់ក៏បានឃើញខ្មោចទឹកហ្នឹងនៅពីក្រោយងាហ្នឹងរបៀបថាជីខ្មោចទឹកនៅពីក្រោយងាហ្នឹងហ្មងពួកគៀនរបស់យើងគាត់ទៅឃើញភ័យស្លន់ស្លោហោយកដៅទៀងកាប់អីអញ្ចឹងតែពេលហ្នឹងមកផាំងទៅគឺគាត់បាត់ព្រលឹងងាហ្នឹងលេងអត់ដឹងថាជាព្រលឹងងាឬក៏គាត់សម័យឬគឺជាការពិតទេគាត់ក៏របៀបថាចូលទៅមតនៈទៀតឃើញកទេមួយរុំតិចសាក់សពរបស់ងាទៅមានភ័យខ្លាំងមែនទែនហ្មងណាទៅពេលហើយក៏លឺសលេងរបស់មីងានៅក្រៅស្រែកអញ្ចឹងទៅតាមពួកគៀនខំតែភ័យស្មានតែខ្មោចទឹកចាប់មីងាទៅមួយទៀតតែគ្នាខំហក់មកវិកាមុខទៅពេលតាមពិតមកដល់ទៅគឺម្ចាស់ផ្ទះគេមកសោះអញ្ចឹងក៏បានសួរនាំទៅតើកទេនៅក្នុងផ្ទះហ្នឹងរុំអ្វីតែឯងបានសម្លាប់ងាហើយមែនអត់មីងរបស់គាត់ហ្នឹងស្លន់ស្លោជាងអីទៀតថាបានប្រាប់ថានៅក្នុងកទេហ្នឹងអត់មានអីទេគឺជាភួយធម្មតាទៅពេលហើយពួកគៀនអត់ជឿទេឲ្យថានឹងទៅបើកឲ្យមើលទៅពេលបើកទៅមានតែភួយធម្មតាមែនប៉ុន្តែមើលទៅគួរឲ្យសង្ស័យខ្លាំងមែនទែនម្នាក់ហ្នឹងប្រកាសជាមានអីពាក់ព័ន្ធទៅនឹងរឿងក្តីហ្នឹងជាមិនខានចុះសួរឡើងគាត់ក៏បានសារភាពថាតាមពិតគាត់នឹងងាហ្នឹងបានលងស្រឡាញ់គ្នាដោយគាត់ហ្នឹងបានលងស្រឡាញ់ងាហើយបានជួបងានៅកន្លែងមួយអញ្ចឹងទៅក៏បានយកបែកសេរ៉ាមិចហ្នឹងយកមកផ្គុំធ្វើជារូបងាទៅពេលងាតាមតន់អញ្ចឹងទៅក៏អត់មានអីនិយាយសោះតែម្ដងគឺពីអ្នកហ្នឹងមានតំណែងល្អគ្នាពីមួយថ្ងៃទៅមួយថ្ងៃមួយហ្នឹងគាត់ក៏បានសារភាពប្រាប់ងាហ្នឹងហ្មងថាគាត់ស្រឡាញ់ងាពួកគេហ្នឹងក៏បានមកធ្វើចានធ្វើឆ្នាំងជាមួយគ្នាដោយក្តីស្រឡាញ់អញ្ចឹងណាតែពេលថ្ងៃបន្ទាប់ទៀតគឺថាហ្នឹងបានសារភាពថាគាត់ហ្នឹងមានគូដណ្ដឹងហើយដែលធ្វើឲ្យងារបស់យើងហ្នឹងសង្ហាចិត្តខ្លាំងមែនតើហេតុអ្វីមិនប្រាប់គាត់តាំងពីដំបូងតែពេលថាហ្នឹងបានប្រាប់ថាគាត់មានគូដណ្ដឹងមែនប៉ុន្តែគឺជាការរៀបចំរបស់ចាស់តាំងពីតូចតាំងពីមិនទាន់កើតអណោះហើយមនុស្សដែលគាត់ស្រឡាញ់មិនគូដណ្ដឹងគាត់ទេគឺជាងាហើយអ្នកទាំងអស់គ្នាអ្វីដែលយើងដឹងមកតាំងពីដើមមកគឺគូដណ្ដឹងហ្នឹងគឺជាគូដណ្ដឹងរបស់កូននៃស្រុកហ្នឹងឯងគឺនាងតុយហ្នឹងឯងអញ្ចឹងវាមានពាក់ព័ន្ធគ្នាមកតង់ទៀតតែរឿងហ្នឹងក្រោយពីស្ដាប់ហើយមីងរបស់ងាគឺអត់ជឿទេគាត់បានចាត់ប្រកាន់ថាហ្នឹងគឺបោកប្រាស់ក្មួយស្រីរបស់គាត់អីអញ្ចឹងទៅបានធ្វើឲ្យក្មួយស្រីរបស់គាត់មានគ្រោះថ្នាក់តែថាបាននិយាយថាគាត់ស្រឡាញ់ងាដោយចិត្តនឹងចិត្តតាំងពីពេលហ្នឹងអត់បានជួបគ្នាទេប៉ុន្តែដើម្បីបង្ហាញចិត្តស្មោះគឺថ្ងៃមួយហ្នឹងថាគាត់បានទៅសុំអនាគតឪពុកក្មេកនិងពុកខ្លួនឯងហ្នឹងយកងាហ្នឹងជាប្រពន្ធមួយទៀតប៉ុន្តែគ្រប់គ្នាអត់ព្រមទេអញ្ចឹងថាក៏បានថាបើអត់ព្រមឲ្យទេអញ្ចឹងគាត់នឹងផ្ដាច់ពាក្យដែលផ្ដាច់ពាក្យហ្នឹងគឺគាត់និយាយខ្លួនឯងហ្មងហើយគាត់ថាគាត់នឹងជប់ធ្វើតាមឪពុកគាត់ទៀតហើយគ្រប់គ្នាហ្នឹងក៏ស្រឡាញ់កាំងទៅពេលតុយពេលហ្នឹងមានអារម្មណ៍ថាអន់ចិត្តខ្លាំងមែនតើដែលជាគូនឹងគាត់ហ្នឹងតែពេលហ្នឹងពូគៀនហើយនឹងមីងរបស់ងាហ្នឹងបានមករកនាងតុយម្ដងទៀតនាងតុយបានប្រកែកថាគេអត់ដឹងរឿងហ្នឹងពិតមែនហើយស្រាប់តែម៉ែរបស់គេហ្នឹងញ៉ាញហ្មងគឺនិយាយមកកាន់ជើងកូនខ្លួនឯងហើយថែមទាំងយកគ្រាប់ពីងាជាច្រើនទៀតនៅមុខចាស់ទុំអីចឹងទៅដែលធ្វើឲ្យមីងហ្នឹងទ្រាំបាននេះក៏ស្ដីឲ្យមានការឆ្លោះប្រកែកគ្នាពេលហ្នឹងពូគៀនរបស់យើងសម្លាប់សួរតែម្ដងពួកអីមានការតានតឹងសរសៃក៏ដាក់គ្នាពេលហ្នឹងតុយបាននិយាយថាថាក់ហ្នឹងអត់បានផ្ដាច់ពាក្យជាមួយខ្លួនទេដោយសារតែខ្លួនហ្នឹងបានមានកូនជាមួយថាក់ហើយដែលធ្វើឲ្យមីងរបស់ងាហ្នឹងស្ងាត់មាត់ឈឹងតែម្ដងពេលហ្នឹងបាននិយាយទៀតថាគឺថាក់បានសន្យានឹងខ្លួនហើយនឹងបោះបង់ងាចោលទៅគ្រប់យ៉ាងហ្នឹងបានស្ងប់ស្ងាត់ទៅវិញពេលហ្នឹងគឺគាត់បាននិយាយរឿងហ្នឹងយកទៅប្រាប់ថាក់វិញគឺគាត់បាននិយាយថាមិនជាការពិតទេព្រោះអីថាគាត់បានធ្វើអីជាមួយនឹងតុយហើយគាត់បានស្រឡាញ់តុយដែរគឺគ្រប់យ៉ាងគ្រួសារខាងតុយហ្នឹងនិយាយបោកគ្រប់គ្នាទេដឹងឥឡូវនឹងថាជឿខាងណាទេម្នាក់និយាយចេះម្នាក់និយាយចោះដែលធ្វើឲ្យពូគៀនរបស់យើងចង់កញ្ញាញ់ខួរដែរពូគៀនរបស់យើងហ្នឹងធ្វើការវិភាគក្តីយ៉ាងប៉ិនប្រសប់ហ្មងគាត់សម័យឃើញនៅហេតុការណ៍ទាំងអស់ដែលគេបានប្រាប់ហ្នឹងហើយគាត់យកមករកជនសង្ស័យថាអ្វីដែលយើងគួរធ្វើម្ដងហ្នឹងដែលត្រូវរកចោលដែលចូលបន្ទប់សញ្ញាហ្នឹងឲ្យឃើញសិនហើយគ្រប់យ៉ាងនឹងបកស្រាយឲ្យថាជាអ្នកណាគេតែពេលហ្នឹងគឺមីងរបស់សញ្ញាថាពិតមែនហើយនៅពេលហ្នឹងសញ្ញាបានប្រាប់ថាបានចាក់ចំដៃរបស់ចោលហ្នឹងអញ្ចឹងយើងទៅរកវិធីមិនរកចោលហ្នឹងឲ្យឃើញមីងរបស់ងាបានរកនៅវិធីមួយឃើញហើយគឺគាត់បានប្រមូលប្រុសនៅក្នុងភូមិទាំងអស់ហើយប្រាប់ថាបើណាគេគប់នៅចំណុចក្រហមហ្នឹងបានគាត់នឹងឲ្យកងដៃដែលជាគេមរតកគាត់ចង់ដឹងថាណាគេហ្នឹងមានទឹកដៃល្អហើយមានស្នាមដែលងាចាក់អស់អ្នកទាំងអស់គ្នាពេលហ្នឹងម្នាក់ខំគប់ដើម្បីចង់បានកងដៃមានតម្លៃហ្នឹងប៉ុន្តែអត់មានណាគេគប់ត្រូវហើយមានតាចាស់ម្នាក់គប់ត្រូវប៉ុន្តែគាត់នឹងចង់និយាយថាភ្នែកគាត់នឹងអត់ល្អទេអញ្ចឹងមិនមែនជាជនដែលគាត់ត្រូវសង្ស័យទេបានមួយផ្លែតហ្នឹងមានបរិះម្នាក់កូនខ្នងហើយគប់នឹងត្រូវហើយជាពិសេសហ្នឹងមានអាស្នាមគេចាក់នៅលើអាដៃហ្នឹងទៀតអញ្ចឹងនេះគឺជាមុខសញ្ញារបស់គាត់ដែរដោយនាំគៀនហ្នឹងក៏បាននាំគ្នាហ្នឹងទៅរកដល់ផ្ទះបរិះកូនខ្នងហ្នឹងតែម្ដងដែលពេលទៅដល់ភ្លាមហ្នឹងបានឃើញសម្ភារៈដែលគាត់លួចថែមទាំងមានប្រអប់ make up អីរបស់សញ្ញាទៀតអញ្ចឹងនេះហើយគឺជាគោលដៅដែលគាត់មករកហ្នឹងចំមិនតែម្ដងតែពេលហ្នឹងបរិះកូនខ្នងហ្នឹងមកដល់ផ្ទះហ្នឹងហើយក៏បានជួបជាមួយនឹងលោកគៀនហើយលោកគៀនបង្ហាញសមាជិកភាពថាគាត់គឺជាអ្នកស៊ើបក្តីអញ្ចឹងទៅគាត់អត់មាននិយាយអីអ្នកទាំងអស់គ្នារត់ហ្មងអញ្ចឹងគាត់ប្រហែលជាចោលហ្នឹងហើយតែពេលចាប់បានទៅក៏បានដឹងថាតាមពិតគាត់នឹងអត់មានកូនខ្នងអីទេគាត់ធ្វើទេហើយគាត់គឺជាជនល្មើសដែលធ្លាប់ជាប់គុកប៉ុន្តែគាត់ត្រូវរួចចេញពីគុកមកវិញអញ្ចឹងណាហើយគាត់ក៏បានសុំរបស់ពូគៀនហ្នឹងកុំឲ្យប្រាប់ទៅលោកមេស្រុកអីដោយសារគាត់ហ្នឹងគឺជាកូនចៅចាស់របស់មេស្រុកហើយត្រូវគេចាប់ដាក់គុកអីអញ្ចឹងណាតែពេលហ្នឹងគាត់បានសួររឿងងាអីអញ្ចឹងទៅគាត់ថាគាត់បានចូលលួចមែនប៉ុន្តែគាត់អត់បានដឹងរឿងងាអីទេតែពេលហ្នឹងគាត់ក៏បានប្រាប់ថាគាត់មិនមែនជាជនសង្ស័យទេអ្នកដែលសង្ស័យគឺលោកស្រីដែលជាប្រពន្ធរបស់មេស្រុកហ្នឹងណាអ្នកទាំងអស់គ្នាដែលជាម្ដាយរបស់តុយដោយបរិះកូនខ្នងហ្នឹងបាននិយាយតទៅទៀតថាដោយសារតែគេហ្នឹងអាពេលចេញមកពីលួចភ្លាមហ្នឹងឃើញម្ដាយរបស់តុយហ្នឹងបានទៅជួបនឹងឪពុករបស់ស
ងាយើងនឹងឯងអញ្ចឹងរឿងហ្នឹងប្រកាសជាពាក់ព័ន្ធនឹងពីរអ្នកនឹងមិនខានទេអញ្ចឹងមានន័យថាមិនយ៉ាងណាទាំងអស់គ្នាឪពុករបស់គាត់គប់គិតជាមួយអ្នកណាដើម្បីយកកូនរបស់គាត់ចេញទៅណាទៅដឹងពេលពូគៀនរបស់យើងស្ដាប់ហើយក៏នាំមីងរបស់សញ្ញាហ្នឹងទៅជួបរបស់ឪពុកសញ្ញាម្ដងទៀតដើម្បីសួរឲ្យបានច្បាស់លាស់មិនក៏អត់បានប្រាប់តម្រុយនឹងឲ្យគាត់អញ្ចឹងណាឪពុករបស់សញ្ញាបានសារភាពថាមិនមែនគាត់ចង់ប្រាប់ទេតែរឿងហ្នឹងវារៀងវែងឆ្ងាយបន្តិចដោយគាត់បានថាតាមពិតលោកស្រីហ្នឹងធ្លាប់ជួយគាត់នឹងមុខរបរជំនួយគាត់លក់កណាត់លក់អីឲ្យកូនស្រីគាត់ដែរអញ្ចឹងទៅគាត់ក៏ពិបាកនៅក្នុងការជំទាស់ដែលលោកស្រីហ្នឹងបានមកម្ដងទៀតហើយប្រាប់គាត់ថាឲ្យគាត់កូនស្រីកុំឲ្យមានស្នេហាជាមួយនឹងអនាគតកូនប្រសាគាត់អញ្ចឹងឪពុកបងងាហ្នឹងក៏បង្ខំចិត្តទទួលយកប្រាក់ហ្នឹងដើម្បីដោះបំណុលគេពួកអីគាត់នៅជាប់បំណុលគេច្រើនដែរអញ្ចឹងទៅគាត់ក៏បានយល់ព្រមហើយគាត់មិនទាន់បានគាត់យល់ព្រមបែងបាក់មិនយល់ព្រមទៅចាប់កូនគាត់ឬក៏ចូលរួមស្អីទេហើយក៏អត់ដឹងថាណាគេជាអ្នកចាប់កូនគាត់ទៅដូចគ្នាដល់ដឹងរឿងហើយហ្នឹងមិញរបស់ងាស្ដីឲ្យឪពុកបងងាជាខ្លាំងហ្មងដែលសុកចិត្តយកលុយឲ្យបែកបាក់កូនស្រីអញ្ចឹងទៅហើយគាត់ក៏បានស្ដាប់ហើយក៏បានទៅសួរចម្លើយទុយម្ដងទៀតទៅបងឡើយទុយអត់ចង់សារភាពទេប៉ុន្តែដោយសារពូគៀនរបស់យើងមានផុសតាំងទាំងអស់ថាពេលបាត់ខ្លួននៅមាត់ទឹកហ្នឹងគឺទុយពិតជានៅជាមួយងាពិតមែននាងហ្នឹងក៏បាននិយាយប្រាប់អាពេលដើមហេតុអ្វីបាននៅមួយងាអញ្ចឹងទៅដោយគ្មានជំរើសទេទុយក៏បានប្រាប់ថាថ្ងៃទៅដូរកណាត់ហ្នឹងគឺមានការឆ្លុះប្រកែកគ្នាតិចតួចប៉ុន្តែដោយខ្លាចអ្នកនឹងលឺក៏ណាត់គ្នាទៅមាត់ទឹកតែពេលណាត់គ្នាទៅមាត់ទឹកហ្នឹងហើយគឺនាងហ្នឹងមានកំហឹងខ្លាំងមែនតើក៏ស្ដីឲ្យងារបស់យើងហ្នឹងដែលដើមគូនដឹងខ្លួនអញ្ចឹងណាងាក៏ដឹងកំហុសដែរប៉ុន្តែក៏បានប្រាប់ថាគេស្រឡាញ់ជាមួយនឹងថាហ្នឹងខ្លាំងមែនតើអញ្ចឹងដែលធ្វើឲ្យផ្ទុះកំហឹងដែលសេចទុយរបស់យើងហ្នឹងវាយសញ្ញាវាយយករហូតហ្នឹងក៏ជ្រុលដៃធ្វើឲ្យសញ្ញាយើងស្លាប់នៅពេលហ្នឹងប៉ុន្តែសេចទុយអត់ដឹងថាសញ្ញាគ្រាន់តែស្លាប់ពេលគាត់គិតថាសញ្ញានឹងស្លាប់ហើយទើបនាំទៅបខំចិត្តរត់ចេញទៅពីកន្លែងកើតហេតុនឹងខ្លាចគេមកតអញ្ចឹងណាមីងសញ្ញាក៏បានមួមម៉ៅក្តៅកាហាយរៀបថាខឹងសម្បាល់នឹងនាងទុយមានតែដែលធ្វើបាបក្មួយបគាត់ហើយក៏មានការឆ្លុះប្រកែកគ្នាបតែបតប់គ្នាជាមួយម្ដាយទៀតហើយម្ដាយក៏បានប្រាប់ថាមិនជាស្នាដៃរបស់ទុយទេមិនដឹងថាអ្នកណាមកពីក្រោយទុយទៀតយកនាងទៅក៏ថាបានដែរគឺគាត់និយាយការពីកូនគាត់អញ្ចឹងណាដែលធ្វើឲ្យមីងសញ្ញាឈឺចិត្តខ្លាំងមែនតែនដែលមិនអាចធ្វើអីទុយបានពេលហ្នឹងទុយក៏ទទួលទោសដោយគៀននឹងឲ្យកូនចៅនឹងចាប់ទុយយកទៅជំរុំជម្រះក្តីអញ្ចឹងទៅដែលពុកក៏មិនអាចខាត់បានដែរពេលហ្នឹងស្រាប់តែថាក៏មកដល់ហើយក៏រករឿងថានាងគឺជាហេតុករសម្រាប់ងាអីចឹងទៅដែលមានភាពអញ្ញាញ៉ៃឆ្លោះបតៃបតប់គ្នាចឹងលោកប៊ីស្រុកក៏ឲ្យគ្នានឹងចាប់ផាកនឹងមកតង់ទៀតយប់បន្ទាប់ហ្នឹងគឺពូគៀនរបស់យើងហ្នឹងគឺមានអារម្មណ៍ថាដូចជាវិលមុខឈឺក្បាលអីចឹងទៅមានអារម្មណ៍ថាគាត់ឆ្លងជំងឺអ្នកស្រុកហ្នឹងហើយបានតែហ្នឹងគាត់ក៏របៀបថាអត់សូវស្រួលខ្លួនហើយក៏មានឃើញស្អីស្មោតអីនៅអាកន្លែងមាត់ទ្វារហ្នឹងគាត់ទៅបើកទៅភ្លាមទៅខ្មោចទឹកទៅបើកមកខ្វាក់តាមពិតណាមីងបោះសញ្ញាសោះគេយកចិត្តទុកដាក់នឹងពូគៀនណាមកយកបាយយកទឹកអីគាត់អីចឹងណាហើយក៏លួងលោពូគៀនចង់ទៅស៊ើបក្តីបន្តទៀតអញ្ចឹងណាតែពេលហ្នឹងគាត់ឲ្យត្រឡប់ទៅវិញទៅគាត់ត្រូវការញ៉ាំបាយហើយគាត់នឹងសម្រាកឲ្យស្អែកចាំគិតទៀតតែពេលហ្នឹងស្រាប់តែគាត់ញ៉ាំស្រាប់តែឃើញទឹកអីក៏មិនដឹងទេស្រក់មកលើជើងគាត់នៅជិតជើងគាត់ហើយគាត់ក៏ក្លែកទៅឃើញសពសញ្ញាហ្មងហើយសពសញ្ញាហ្នឹងគឺខ្មោចទឹកខាំដាច់ក្បាលដែលធ្វើឲ្យគាត់នឹងស្លន់ខ្លាំងមែនតើរើក៏មិនចង់រួចអីក៏មិនចង់រួចដែរស្លេស្លាស្លន់ស្លោតែឯងចឹងទៅពេលហ្នឹងខ្មោចទឹកហ្នឹងស្រាប់តែហក់មកចង់ខំគាត់ក៏យកដៃកវីគាត់ដែលស្រែកនឹងពេញហ្នឹងដែលធ្វើឲ្យកូនចៅគាត់មនុស្សចំណិតគាត់ម្នាក់ទៀតរត់ចូលមកហើយក៏ជួយដាស់ស្មារតីគាត់ឡើងវិញមុនហ្នឹងគឺគាត់សម័យក៏មិនដឹងយកសពក៏មិនដឹងពិតក៏មិនដឹងដែរចៅរបស់គាត់ពិតជាចម្លែកចិត្តខ្លាំងមែនតើដែលមេរបស់គាត់ខ្លាយទៅជាអញ្ចឹងណាប៉ុន្តែអត់ដឹងថាមេរបស់គាត់នឹងឆ្លងជំងឺហើយតិចឆ្លងដល់កូនចៅទៀតទៅតែពេលហ្នឹងគាត់ក៏បាននិយាយរឿងក្តីដែលឲ្យកូនចៅគាត់ស៊ើបហ្នឹងគឺក្តីប្រហែលឆ្នាំមុនហ្នឹងគឺមានការសម្លាប់គ្រួសារមកគ្រួសារនឹងទាំងពូតែម្ដងដែលមានទោសក្បត់ជាតិអញ្ចឹងណាហើយគាត់ក៏រកដើមហេតុនឹងដែរដោយសារតែខ្លាចតែពាក់ព័ន្ធទៅនឹងប្រវត្តិរឿងនឹងអីអញ្ចឹងទៅដែលមានការបាត់មនុស្សអីក៏មិនដឹងដែរហើយឆ្លៀតនិយាយជាមួយកូនចៅគាត់លេងសើចទៀតកូនចៅគាត់សួរថាតែខ្មោចទឹកហ្នឹងមុខមិនទៅគាត់អត់ដែរបានឃើញសោះទៅពេលហើយពូគៀនប្រាប់ថាខ្មោចទឹកហ្នឹងមានមុខស្អាតជាងឯងចប់ហ្មងពូគៀនមិនបញ្ឈប់ត្រឹមហ្នឹងទេអ្នកទាំងអស់គ្នាគាត់បានទៅរកលោកគ្រូនិងសួរនាំអំពីរឿងរ៉ាវបានកើតឡើងការពីអតីតកាលដែលថាធ្លាប់មានគេសម្រាប់មនុស្សទាំងគ្រួសារកបត់ក្បាលហ្នឹងវាមានតាក់ទងអីនឹងរឿងខ្មោចទឹកហ្នឹងអត់ប៉ុន្តែលោកគ្រូគាត់បានប្រាប់អីទេគាត់ថានេះគឺជារឿងដំណាលតាំងពីយូរហើយកុំជឿគឺជារឿងព្រេងរបស់គេអញ្ចឹងណាប៉ុន្តែពូគៀនក៏អស់ចិត្តដែរហើយគាត់ក៏បានសុំឲ្យលោកគ្រូហ្នឹងជួយគាត់ដើម្បីបំបែករឿងក្តីហ្នឹងអញ្ចឹងទៅព្រោះអីមានតែលោកគ្រូទេដែលអាចជួយខាងភ្លើងអង្កឹតអញ្ចឹងបានប៉ុន្តែលោកគ្រូពេលហ្នឹងគឺគាត់បារម្ភពីគៀនខ្លាំងមែនតើដោយឃើញគៀនមានជំងឺឆ្លងជំងឺនៅក្នុងភូមិហ្នឹងហើយប្រាប់ឲ្យគៀនហ្នឹងប្រញាប់ត្រឡប់ទៅវិញទៅកុំនៅនឹងយូរនឹងមានគ្រោះថ្នាក់ដល់ជីវិតប៉ុន្តែពូគៀនរបស់យើងហ្នឹងគឺគាត់អត់ទៅទេគាត់ថាតបំបែកក្តីហ្នឹងរោយុទ្ធធម៌ឲ្យងាសិនលោកគ្រូហ្នឹងក៏មិនអាចខាត់បានដែរគាត់ក៏ប្រាប់ឲ្យពូគៀនហ្នឹងការពារខ្លួនហើយគាត់ថែមទាំងឲ្យអារបស់របរការពារខ្លួនពីខ្មោចទឹកអីអញ្ចឹងទៀតផងដែរកាត់មកដល់លោកមេស្រុកលៀងរបស់យើងហ្នឹងគឺប្រពន្ធវយជួយកូនផងប៉ុន្តែគាត់ចិត្តដាច់អ្នកទាំងអស់គ្នាគាត់ថាកូនគាត់ធ្វើខុសត្រូវទទួលទោសនិយាយចំគាត់ដកខ្លួនយកមករួចទេអាចនិយាយបានថាគាត់យកមករួចខ្លួនទៅព្រោះអីគ្រប់យ៉ាងតាមពិតគឺជាស្នាដៃរបស់លោកស្រីហើយនិងអ្នកប្រានេះសោះរឿងក៏បានបកស្រាយយើងឃើញថាតាមពិតទៅលោកស្រីហ្នឹងបានជួឃាតករឲ្យទៅសម្លាប់បំបិតមាត់របស់
សញ្ញាអញ្ចឹងទៅណាដោយសារខឹងរឿងឆ្លោះគ្នាជាមួយតុយដែលជាកូនគាត់ទៅហើយឥឡូវកូនគាត់ចូលគុកចូលអីទៀតគាត់ខឹងខ្លាំងមែនតើតែពេលនិយាយចុះនិយាយឡើងតាមពិតណាគឺងាយរបស់យើងអត់ទាន់ស្លាប់ទេអ្នកទាំងអស់គ្នាដោយសារតែចៅដែលគាត់បានជួលហ្នឹងគឺជាអាចៅកូនខ្នងអ្នកទាំងអស់គ្នាដោយសារតែគាត់បានចាញ់ល្បិចចៅហ្នឹងវិញពួកអីចៅហ្នឹងក៏ទុកងាហ្នឹងដើម្បីគម្រាមយកលុយលោកស្រីហ្នឹងដែរចៅនោះក៏បានផ្ដាំទៅអ្នកបារារបស់លោកស្រីនឹងថាបើចង់ឲ្យសម្រាប់ងាម្ដងទៀតហ្នឹងគឺត្រូវការ100កាក់100សេ100យេនស្អីគេលុយគេអញ្ចឹងណាតែពេលឲ្យលោកស្រីនឹងក៏គ្មានជំរឿសទេថាឲ្យសម្រាប់ទៅគាត់នឹងឲ្យឥឡូវគាត់ឲ្យពាក់កណ្ដាលសិនលុះត្រាតែមកជួបគាត់ឃើញសាកសពរបស់ងាហ្នឹងបានគាត់ឲ្យពាក់កណ្ដាលទៀតចៅនោះអត់មានជំរឿសទេក៏សម្រាប់នឹងសម្រាប់សញ្ញាយើងដើម្បីយកប្រាក់តែម្ដងកាត់មួយថ្ងៃបន្ទាប់ហ្នឹងគឺអ្នកត្រង់អ្នកភូមិមកឈូឆនៅមាត់ទឹកហ្នឹងឃើញសាកសពរបស់ងាដែលដាច់ក្បាលដូចខ្មោចទឹកស៊ីដូចលោកមុនអ្នកទាំងអស់គ្នាក៏ទៅប្រាប់ដំណឹងទៅមីងរបស់ងាគាត់តែមកដល់ក៏ដឹងថាជាក្មួយក៏យំសោកបោកខ្លួនស្ដាយនិយាយចំស្ដាយខ្លាំងមែនតើតែបន្តិចទៀតអាចជួយក្មួយបានទេប៉ុន្តែទៅអត់តាន់ចំណែកគៀនវិញក៏មានការសោកស្ដាយដែរដែលអាចជួយក្មួយរបស់មីងនឹងបានអញ្ចឹងណាអ្នកទាំងអស់គ្នាចំណែកពុករបស់ងាវិញឃើញកូនស្រីស្លាប់ក៏ខូចចិត្តពេកក៏ទៅចង់ក៏សម្រាប់ខ្លួនមួយទៀតទៅទាំងពុកទាំងកូនទៅទាំងអស់ហ្មងអ្នកទាំងអស់គ្នាអាណិតខ្លាំងមែនតើស្រឡាញ់ពូគៀនហ្មងកំពូលអ្នកសើបរបស់គេមែនគឺគាត់អត់អស់ចិត្តទេគាត់ក៏បានទៅរកលោកគ្រូធីងនឹងឲ្យធ្វើវិធីមួយគាស់សពនឹងឡើងវិញដើម្បីឲ្យគាត់ធ្វើកសលវិច័យទៅលើសាកសពដែលត្រូវខ្មោចទឹកខាំដាច់ក្បាលដែលកប់នៅក្នុងភូមិអញ្ចឹងណាលោកគ្រូក៏ព្រមជួយហើយគាត់រៀបចំពិធីឲ្យពូគៀនរបស់យើងនឹងគាស់តែម្នាក់ឯងទៅពេលហ្នឹងគឺពូគៀនរបស់យើងនៅគាត់ម្នាក់ឯងមែនអ្នកទាំងអស់គ្នាហើយគ្នាឈឺផងអីផងមុខនឹងស្លេកហើយហូរឈាមតាមច្រមុះទៀតដោយសារគាត់ឆ្លងជំងឺក្នុងភូមិហ្នឹងនិយាយចំការព្យាយាមរបស់គាត់ពិតជាមិនខំម្ដងមែនគឺពូគៀនរបស់យើងបានរកឃើញតម្រុយខ្លះដែលអាចធ្វើឲ្យគាត់នឹងដឹងពីការពិតហ្នឹងហើយគាត់ក៏បានទៅរកមីងរបស់ងាដែលមីងរបស់ងាហ្នឹងកំពុងតែលាងសពរបស់ងាយកកងដៃមកពាក់ឲ្យអញ្ចឹងណាពួកអីជាកងដៃដែលងាស្រឡាញ់តែពេលទៅដល់គាត់បានប្រាប់ថារឿងហេតុដែលកើតឡើងហ្នឹងមានចំណុចសង្ស័យដោយសារតែសាកសពដែលស្លាប់ដោយខ្មោចទឹកហ្នឹងគឺមានសាច់ជ្រួញស្នាមជ្រួញស្បែកជ្រួញអញ្ចឹងទៅហើយអ្វីដែលសង្ស័យហ្នឹងគឺសាកសពរបស់ងាដែលនៅមុខគាត់ហ្នឹងគឺមានស្នាមកបិតកាប់កញ្ច្រាមហ្មងដូចមិនមែនសាកសពដតីទេដែលស្លាប់ទៅដោយខ្មោចទឹកខាំហ្នឹងទេដែលធ្វើពីអ្នកហ្នឹងមានការសង្ស័យដែរអ្នកទាំងអស់ហើយក៏កាត់មកដល់លោកស្រីហ្នឹងគឺបានមកជួបកូនគាត់នៅក្នុងគុកហើយបានប្រាប់ថាកូនតិចទៀតមានសេរីភាពហើយដោយសារតែនាងងានោះស្លាប់បាត់ហើយមិនមែនជាស្នាដៃកូនទេព្រោះអីគឺនាងងានោះស្លាប់ដោយសារខ្មោចទឹកខាំដាច់ក្បាលដូចតែអ្នកផ្សេងអញ្ចឹងអត់មានអ្នកគេមានផោះតាំងចោតកូនបានទៀតទេអញ្ចឹងបានន័យថាប្រឡំធ្វើខ្មោចទឹកសម្រាប់អីអញ្ចឹងទៅអញ្ចឹងបានន័យថាតុយរួចខ្លួនហើយចម្លើយសារភាពមុនហ្នឹងគឺចាត់ទុកថាមុខៈប៉ុន្តែតុយបានប្រាប់ថាអត់ទេគឺមានអ្នកឃើញនាងហ្នឹងវាយក្បាលសញ្ញាយើងនឹងហូរឈាមនៅមាត់ទឹកហ្នឹងអញ្ចឹងម្នាក់ហ្នឹងអាចជាសាក្សីដើម្បីចោទប្រកាន់នាងម្ដងទៀតក៏ថាបានតែពេលលោកស្រីសួរទៅថាណាគេគឺតុយប្រាប់ថាគឺជាអ្នកបម្រើរបស់អ្នកម៉ែហ្នឹងឯងអញ្ចឹងរឿងហ្នឹងគឺអ្នកបម្រើហ្នឹងដឹងទាំងអស់អ្នកទាំងអស់គ្នាហើយអ្នកបម្រើហ្នឹងភ័យខ្លាំងមែនតើដែលម៉ែរបស់តុយយកមកសួររឿងហេតុការណ៍ហ្នឹងដែលអត់ប្រាប់គាត់អញ្ចឹងណាដំបងឡើងហ្នឹងគាត់ពិតជាខឹងមែនតែលោកស្រីហ្នឹងគឺគាត់អត់បានប្រើធម៌ក្តៅទេគាត់ប្រើធម៌ត្រជាក់លួងអ្នកបម្រើហ្នឹងឲ្យនិយាយរឿងហេតុទាំងអស់ប្រាប់គាត់អញ្ចឹងនាងបានប្រាប់ថាចៅដងហ្នឹងគំរាមនាងឲ្យធ្វើតាមគេអញ្ចឹងណាតាមពិតទៅសញ្ញាអត់ទាន់ស្លាប់ទេលោកស្រីគាត់តែប៉ណ្ណឹងហ្នឹងនឹងបឹកពុះផឹងហ្មងឲ្យស្លាប់ពីម្ដងហើយអត់ស្លាប់សោះតែម្ដងចៅដងហ្នឹងវាទុកផ្លូវក្រោយដើរដែរអត់អ្នកទាំងអស់គ្នាតែពេលហ្នឹងលោកស្រីលួងថាឲ្យនាំគាត់ទៅកន្លែងចៅដងហ្នឹងទៅគាត់ចាត់ការរឿងគ្រប់យ៉ាងទាំងអស់ឲ្យជ្រះស្រឡះគាត់ត្រូវសម្រាប់សញ្ញាហ្នឹងដោយផ្ទាល់ដៃហើយសម្រាប់ចៅដងហ្នឹងទៀតនិយាយចំលោកស្រីហ្នឹងល្បិចច្រើនណាអ្នកទាំងអស់គ្នាថាអញ្ចឹងក៏បានដែរគាត់ធ្វើដើម្បីការពារកូនស្រីគាត់ដែរប៉ុន្តែបើយើងសម្រាប់មនុស្សទៅពីដើម្បីតែក្តីសុខខ្លួនឯងក៏វាមិនត្រូវដែរហើយក៏កាត់មកដល់មីងសញ្ញាហើយនឹងពូគៀនយើងវិញដោយសង្ស័យថានេះមិនមែនជាសពសញ្ញាគាត់ក៏បានឲ្យមីងសញ្ញាហ្នឹងយកស្បែកជើងរបស់សញ្ញាដែលជាផោះតាំងលោកមុនហ្នឹងយកមកពាក់ឲ្យសពហ្នឹងប៉ុន្តែពាក់អត់ត្រូវទេអ្នកទាំងអស់គ្នាអញ្ចឹងសន្មតថាគឺនេះមិនមែនសាកសពសញ្ញាទេហើយមីងសញ្ញាហ្នឹងបានរំលឹកថាមែនហើយក៏កងដៃរបស់សញ្ញាហ្នឹងរកឃើញនៅផ្ទះដងអញ្ចឹងប្រហែលជាមិនមែនលួចមកទេសញ្ញាប្រកាសជាធ្លាប់បានជួបជាមួយនឹងបរោះកូនខ្នងដែលមានឈ្មោះដងហ្នឹងជាម្ខានអាចោដងហ្នឹងអ្នកទាំងអស់គ្នាអញ្ចឹងគាត់សង្ស័យនេះគឺត្រូវទេអ្នកទាំងអស់គ្នាត្រូវចំណុចតែម្ដងគាត់ក៏បញ្ញាប់ទៅរកកន្លែងស្នាក់នៅរបស់ចៅដងហ្នឹងនិយាយចំតាមដានទៅពេលនេះអ្នកដែលទៅរកចៅដងហ្នឹងមិនមែនតែម្នាក់ទេគឺក្រុមលោកស្រីជាមួយអ្នកប្រានេះទៅដែរប៉ុន្តែទៅហ្នឹងពូបំណងសម្រាប់ដងនឹងចៅមិនផុតតាំងអញ្ចឹងណាដោយគាត់បានឲ្យអ្នកប្រាគាត់ហ្នឹងឲ្យយកទៅដាក់ថ្នាំក្នុងតែឲ្យចៅដងនឹងផឹកចំណែកគាត់ចំណែកក្រុមរបស់ពូគៀនវិញគឺមកតាមក្រោយអ្នកទាំងអស់គ្នាអញ្ចឹងស្ដាយខ្លាំងមែនតើខាងនេះគេមកមុនដឹងថាមកតអត់ទេពេលហ្នឹងគាត់តែលោកស្រីហ្នឹងមកដល់កន្លែងស្នាក់នៅរបស់ចៅដងនឹងភ្លាមគឺគាត់បាននិយាយភ្លាមគាត់និយាយចរចាអីអញ្ចឹងណាតែពេលហ្នឹងស្រាប់តែនិយាយចង់និយាយឡើងគឺដឹងថាចៅដងនឹងដឹងហើយថាអ្នកប្រានឹងក្បត់គេក៏សម្រាប់អ្នកប្រានឹងនៅមុខលោកស្រីនឹងដើម្បីគម្រាមតែម្ដងប៉ុន្តែលោកស្រីនឹងខំប្រឹងទប់ស្មារតីគាត់បានប្រាប់ថាបើឯងសម្រាប់យើងគេនឹងមកចាប់ឯងឯងដោយសារតែមុននឹងយើងមកយើងបានសរសេរសម្បត្តិថាយើងនឹងមកទីនេះអញ្ចឹងឯងគ្មានជំរឿសទេបើចង់បានលុយយើងទៅយកគាត់ទៅជួបសញ្ញានឹងសិនដើម្បីបញ្ជាក់ថាសញ្ញាពិតជានៅមានជីវិតមែនអញ្ចឹងចៅដងនឹងក៏នាំគាត់ទៅសំណាងល្អខ្លាំងមែនតើពូគៀនហើយនឹងមីងរបស់ងានឹងមកតន់ឲ្យស្ដាប់ឮពួកនឹងទាំងអស់ហើយគាត់បានតាមដានបន្តទៀតដើម្បីទៅជួបសញ្ញាអញ្ចឹងពេលនេះមីងរបស់សញ្ញាគាត់ផិតភ័យខ្លាំងមែនតើហើយគាត់ក៏រៀងសប្បាយចិត្តដែរថាបើក្មួយគាត់នៅមានជីវិតអញ្ចឹងនៅមានសង្ឃឹមអញ្ចឹងណាគឺគាត់តែសារខ្លាំងមែនតើដោយពូគៀននឹងបានជួយរំងាស់អារម្មណ៍ថាកុំតន់តែចូលទៅដល់ឥឡូវនឹងបែកការជាមិនខានទេ
ពេលហ្នឹងគឺទៅដល់អាកន្លែងខាងក្រោមដីហ្នឹងគឺសញ្ញាយើងនៅមានជីវិតពិតមែនអ្នកទាំងអស់គ្នាបន្ទាប់ពីបានឃើញសញ្ញាអញ្ចឹងហើយហ្នឹងគឺអាដងហ្នឹងគាត់បានប្រាប់ថាចេះអាណាលុយដែលនៅសល់អញ្ចឹងលោកស្រីហ្នឹងបានប្រាប់ថាលុយដែលនៅសល់ហ្នឹងគាត់កប់នៅក្រោមដើមឈើនៅក្បែរហ្នឹងបើចង់បានទៅយកទាំងអស់គ្នាទៅប៉ុន្តែលោកស្រីហ្នឹងលេងល្បិចរបស់អ្នកទាំងអស់គ្នាគឺគាត់បានយកកបិតត្រៀមដើម្បីបហាចៅដងហ្នឹងនៅពីក្រោយស្រាប់តែម្ដងហើយលោកស្រីហ្នឹងក៏បានទៅយកអាប្រាក់នៅក្រោមដើមឈើហ្នឹងឲ្យចៅដងពិតមែនហើយហុចឲ្យចៅដងឲ្យមកយកគាត់ហ៊ីវាយបហាហើយហ្នឹងប៉ុន្តែមានអីស្រាប់តែសញ្ញារបស់យើងហ្នឹងរត់តាន់រត់ទៅក៏ជួបពូគៀនរបស់យើងដែលតាមដានពីក្រោយហ្នឹងអញ្ចឹងពួកហ្នឹងក៏បានចេញមកដើម្បីប្រឈមមុខដាក់គ្នាតែម្ដងដោយខាងអាចៅដងហើយនឹងពូគៀនកំពុងវាយបហាគ្នាចំណែកសញ្ញាហើយនឹងមីងគេហ្នឹងបានជួបគ្នានៅនឹងអោបគ្នាបង្ហាញពីក្តីបារម្ភដាក់គ្នាអញ្ចឹងទៅពេលហ្នឹងស្រាប់តែកំពុងតែនិយាយគ្នាចោះឡើងហ្នឹងលោកស្រីហ្នឹងគឺអត់ទុកជីវិតឲ្យសញ្ញាទេបើទុកឲ្យជីវិតឲ្យសញ្ញាស្មើនឹងកូនគាត់ចូលគុកអញ្ចឹងគាត់ត្រូវតែសម្លេះចោលអញ្ចឹងណាហើយក៏មានការបតាយបតប់គ្នាអញ្ចឹងទៅចំណែកមីងរបស់សញ្ញាវិញខំយកខ្លួនមកពាំងរាំងកុំឲ្យគេសម្លាប់ក្មួយយាយចំស៊ូជីវិតដើម្បីក្មួយហ្មងធ្វើម៉េចហាមខុសលោកស្រីហ្នឹងកុំឲ្យសម្លាប់ក្មួយបកគោចំណែកពូគៀនវាយជាមួយអាចៅនេះវិញគឺក៏សម័យឃើញខ្មោចទឹកចេញមកអីណាគាត់នឹងផ្លាត់ធ្វើគេវាយបាននឹងទ្រោមខ្លួនទៅវិញទៅមកអញ្ចឹងណាចំណែកមីងរបស់សញ្ញាហើយនឹងលោកស្រីនេះកំពុងតែប្រយុទ្ធគ្នាដល់ក្តៅកគុកដែរពេលហ្នឹងស្រាប់តែមីងរបស់សញ្ញាផ្លាត់ធ្វើឲ្យលោកស្រីហ្នឹងវាយដល់សន្លប់ហើយលោកស្រីហ្នឹងរៀបសម្លាប់ហើយបានសញ្ញាមករុញតន់អញ្ចឹងអ្នកទាំងអស់គ្នាម្លាញ់នឹងពិតជាបុកពោះខ្លាំងមែនតើតែដូចដែលយើងដឹងអញ្ចឹងតួឯងមិនស្លាប់ទេគឺពូគៀនរបស់យើងបានយកឈ្នះទៅលើចៅចំណែកមីងរបស់ងាក៏បានជួយសង្គ្រោះងាបានវិញអញ្ចឹងណាហើយបន្ទាប់មកពួកគាត់ក៏នាំគ្នាមកភូមិហើយជាពិសេសគាត់មកដល់ភូមិវិញគូស្នេហ៍របស់ងារត់មកជួបងាអោបគ្នាដោយសេចក្តីរីករាយរំភើបថានឹងមនុស្សដែលថានឹងបាត់បង់ហើយក៏ត្រឡប់មកវិញគឺចង់និយាយថានឹងអ៊ូដើមកហ្មងកន្លែងឆាតនេះអ្នកទាំងអស់គ្នាគឺគាត់រំភើបខ្លាំងមែនតើក៏កាត់មកដល់ពូគៀនរបស់យើងចាប់ភារកិច្ចចាយក៏បានមកលាអ្នកមីងបងងាហ្នឹងពីរអ្នកហ្នឹងមានចិត្តលើគ្នាតាំងពីដើមមកម្លេះអ្នកទាំងអស់គ្នាអើយនឹងខ្ជូតហ្មងគូស្នេហ៍ចាស់ចាស់នេះតែពេលគាត់ក៏បានឲ្យលើកូនកសែងទៅពូវិញអញ្ចឹងណាប៉ុន្តែពូថៃទុកទៅទុកជាអនុស្សាវរីយ៍អញ្ចឹងទៅឡើយមែនតើក្រោយមកទៀតហ្នឹងក៏ដឹងថាតាមពិតអ្នកទាំងអស់គ្នារឿងហេតុដែលកើតឡើងទាំងអស់មិនមែនជាការចៃដន្យទេគឺជាការរៀបចំនៅក្នុងភូមិហ្នឹងអត់មានខ្មោចទឹកអីទេគឺយើងបានយកថ្នាំរបស់គ្រូធីងឲ្យគាត់ហ្នឹងយកទៅពិនិត្យម្ដងទៀតពួកអីចេះថាអត់ស្រួលខ្លួនអីអញ្ចឹងណាតែពេលឲ្យចិនសែមួយទៀតពិនិត្យទៅក៏ដឹងថាថ្នាំហ្នឹងមានជាតិសណ្ដំធ្វើឲ្យមនុស្សអវើឈាមចំមុះអីអញ្ចឹងទៅបង្កើតបានជារូបភាពបន្លាចខ្លួនឯងបូករួមនឹងពីអាចារ្យមារាមានខ្មោចទឹកអញ្ចឹងតែបានពូគៀនរបស់យើងហ្នឹងគាត់ចេះល្វើល្វីឃើញខ្មោចទឹកតាមអ្វីដែលគេនិយាយអញ្ចឹងទៅហើយគេឆ្ងល់មិនក៏លោកគ្រូនឹងធ្វើអញ្ចឹងក៏ flashback ទៅវិញថាតាមពិតរឿងដំណើរហ្នឹងគឺជារឿងពិតគ្រួសាររបស់គាត់ពី10នាក់ហ្នឹងស្លាប់ដោយសារតែគេបហាជីវិតដោយកាត់ក្បាលដោយចោទប្រកាន់ថាគឺជាពួកអ្នកទោសក្បត់ជាតិអីអញ្ចឹងទៅហើយនៅសល់រស់ម្នាក់គឺលោកគ្រូធីងហ្នឹងឯងលោកគ្រូធីងហ្នឹងខឹងហើយមានការចងគំនុំតាំងពីទូចរហូតដល់ធំអញ្ចឹងអ្នកដែលពាក់ព័ន្ធនៅក្នុងធ្វើឲ្យគ្រួសារគាត់ស្លាប់គាត់ត្រូវសម្លាប់វិញដល់អស់អញ្ចឹងហើយគឺពូគៀនរបស់យើងគាត់តែដឹងការពិតព្រាមក៏ចាប់មនុស្សឲ្យទៅចាប់លោកគ្រូធីងហ្នឹងយកមកដាក់ទោសតាមផ្លូវច្បាប់ហើយរឿងយើងក៏ចាប់ត្រឹមតែប៉ុណ្ណេះអរគុណ